បាទកម្មភាពយកកាន់ឲ្យដល់ស្មិតបាទដាក់យកទេដាក់ចូលផ្ទះបងស្រីនៅខាងមុខណៅចូលទៅបងប្អូន ប៉ុណ្្នឹងអីវិញ ទៅលើកទៅមកលើកទៅមកបាច់ចាំដាក់ពី3តំណាក់ទេយកទៅមកទៅបងតាយកទៅក្នុងមកបាយនេះចាំពី3ជើងអីទៀតដល់ថ្ងៃត្រូវយកដាក់ដាក់ទៅ ជំរាបសួរបងប្អូនអរគ្នាបាទថ្ងៃនេះនាំអារម្មណ៍បងប្អូនមកមើលការដាក់ការឡាយដាច់ស្មាត់ជូនបងស្រីនៅខាងបោះខ្នោបងបាទហើយសកម្មភាពរបស់ជាងគាត់កំពុងតែបាទរៀបចំដាក់តែជាបងប្អូនប្រកាន់ដៃនេះគឺគាត់ដាក់ឈើបិទពីខាងលើណាបងប្អូនបាទបិទឈើដាក់នៅពីខាងលើបាទយើងគាត់ដាក់តែប៉ុណ្្នឹងទៅគឺហើយហើយ បាទគាត់បិទឈើខាងលើទៀតអញ្ចឹងយើងដាក់ហើយនៅជាងឈើចូលមកទៀតអឺមកវគ្គទៀតបាទរួចរាល់បងប្អូនបាទនេះយើងរុំថង់អញ្ចឹងទៅការពារជាងឈើគាត់ធ្វើក្រោយហុយអញ្ចឹងទៅវាបាទគេបាញ់ស្លឹកបាញ់ឲ្យទៅវាប្រឡាក់បងប្អូនអញ្ចឹងរួចរាល់អស់ទៅបកថង់គឺស្អាតទាំងអស់បាទអញ្ចឹងបងប្អូនមានតម្រូវការបាទធ្វើដែកស្មិតបាទកញ្ចក់ដបូលដែកដបូលឃ្លាំងដបូលក្បឿងបាទបណ្ណាជាងដែកអាចធ្វើជូនបងប្អូនបានបាទសេវាកម្មរហ័សទាន់ចិត្តបាទតម្លៃសមរម្យហើយសេវាកម្ម25ខេត្តក្រុងបងប្អូនបាទហើយគ្រឿងបាទបងប្អូននេះក៏ក្រុមការងាររបស់ខ្ញុំអ្នកតម្លៃនេះបងប្អូនបាទបាទកន្លែងនេះកន្លែងច្រកកន្លែងឡើងមកបងប្អូនបាទមើលទៅឲ្យអូយគាត់ធំធំបងប្អូនអូយគាត់ណាតែគាត់មិនបាច់បើកពូលទេពេលថ្ងៃគឺភ្លឺស្រឡះល្អហ្មងនៅខាងលើទៀតខ្ញុំបានថតបង្ហាញជូនចង់អរគុណបងប្អូនជំរាបលាជួបគ្នាវីដេអូក្រោយទៀតជំរាបសួរបងប្អូនអរគ្នាបាទថ្ងៃនេះនាំអារម្មណ៍បងប្អូនមកមើលការដាក់ការឡាយដាច់ស្មាត់ជូនបងស្រីនៅខាងបោះខ្នោបងបាទហើយសកម្មភាពរបស់ជាងគាត់កំពុងតែ បាទរៀបចំដាក់តែជាបងប្អូនប្រកាន់ដៃនេះគឺគាត់ដាក់ឈើបិទពីខាងលើណាបងប្អូនបាទបិទឈើដាក់នៅពីខាងលើបាទយើងគាត់ដាក់តែប៉ុណ្្នឹងទៅគឺហើយហើយបាទគាត់បិទឈើខាងលើទៀតអញ្ចឹងយើងដាក់ហើយនៅជាងឈើចូលមកទៀតអឺមកវគ្គទៀតបាទរួចរាល់បងប្អូនបាទនេះយើងរុំថង់អញ្ចឹងទៅការពារជាងឈើគាត់ធ្វើក្រោយហុយអញ្ចឹងទៅវា បាទគេបាញ់ស្លឹកបាញ់ឲ្យទៅវាប្រឡាក់បងប្អូនអញ្ចឹងរួចរាល់អស់ទៅបកថង់គឺស្អាតទាំងអស់បាទអញ្ចឹងបងប្អូនមានតម្រូវការបាទធ្វើដែកស្មិតបាទកញ្ចក់ដបូលដែកដបូលឃ្លាំងដបូលក្បឿងបាទបណ្ណាជាងដែកអាចធ្វើជូនបងប្អូនបានបាទសេវាកម្មរហ័សទាន់ចិត្តបាទតម្លៃសមរម្យហើយសេវាកម្ម25ខេត្តក្រុងបងប្អូនបាទហើយគ្រឿង បាទបងប្អូននេះក៏ក្រុមការងាររបស់ខ្ញុំអ្នកតម្លៃនេះបងប្អូនបាទបាទកន្លែងនេះកន្លែងច្រកកន្លែងឡើងមកបងប្អូនបាទមើលទៅឲ្យទលាយវាអឲ្យវាស្រឡះបងប្អូនបាទភ្លឺស្រឡះចូលផ្ទះមិនមែនទលាយផ្ទះគាត់ទលាយស្រាប់បងប្អូនបាទអូយគាត់ធំធំបងប្អូនអូយគាត់ណាបាទផ្ទះគាត់មិនបាច់បើកពូលទេពេលថ្ងៃគឺភ្លឺស្រឡះល្អហ្មងនៅខាងលើទៀតខ្ញុំបានថតបង្ហាញជូន ចង់អរគុណបងប្អូនជំរាបលាជួបគ្នាវីដេអូក្រោយទៀត។